វិភាគថាលោកហ៊ុនសែនខ្លាំងលើសពីប៉ុលពតទៅទៀតដែលប្រកាសកំចាត់ក្រុមបកប្រឆាំងឲ្យអស់សង្គមស៊ីវិលប្រមាណថាកម្ពុជានឹងបាក់មុខពេលធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបបើមិនព្រមស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សរដ្ឋាភិបាលថៃថាការចាប់បញ្ជូនជនភៀសខ្លួនខ្មែរមកកម្ពុជាវិញជារឿងស្របច្បាប់ក្រុមជនជាតិដើមភ្នំខេត្តមណ្ឌលគិរីចោទអភិបាលស្រុកម្នាក់ថាខុបខិតជាមួយឈ្មួញរំលោភយកដីសមូហភាពរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិស្ដាចាលោកអ្នកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសជាថ្មីថាលោកកំពុងរៀបចំផែនការតាមកំទេចក្រុមប្រឆាំងដល់ជីវិតចុងក្រោយចាអ្នកវិភាគយល់ថាលោកហ៊ុនសែនមិនគួរប្រកាសផែនការសម្លាប់គ្នាឯងជាសាធារណៈបែបនេះឡើយផែនការកំទេចក្រុមប្រឆាំងនេះលោកហ៊ុនសែនបានចាប់ផ្ដើមធ្វើចាប់តាំងពីបើកប្រទេសឡើងវិញកាលពីថ្ងៃទី1ខែវិច្ឆិកាមកម្លេះថ្លែងពីស្រុកកំណើតនៅខេត្តកំពង់ចាមលោកហ៊ុនសែនបានប្រាប់មិត្តចិនរបស់លោកថាទោះក្នុងតម្លៃណាក៏ដោយលោកត្រូវកំទេចក្រុមបកប្រឆាំងដែលលោកអះអាងថាការធ្វើបែបនេះដើម្បីការពារសន្តិភាពជូនពលរដ្ឋលោកបញ្ជាក់ទៀតថាលោកលេងឬកំទេចអ្នកទាំងនោះឲ្យអស់សិនដើម្បីជាការត្រួសត្រាយផ្លូវឲ្យអ្នកជំនាន់ក្រោយរបស់លោកបានកាន់តំណែងបន្តពីលោកអញ្ចឹងទុកឲ្យខ្ញុំលេងដើម្បីលេងជាមួយនឹងពួកអាជ្រុលនិយមការពារសន្តិភាពនេះខ្ញុំលេងលោកឯងឲ្យជាប់សិនហើយដើម្បីខ្ញុំត្រួសត្រាយផ្លូវសម្រាប់ក្មេងជំនាន់ក្រោយខ្ញុំដាក់កម្មវិធីចេញដំណើរចេញដំណើរបន្តពីការបើកប្រទេសឡើងវិញទៅលើករណីខូវីដលោកហ៊ុនសែនប្រកាសបែបនេះនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មារខេត្តកំពង់ចាមនៅថ្ងៃទី23ខែវិច្ឆិកាមេដឹកនាំដែលមានវ័យ70ឆ្នាំរូបនេះប្រកាសដែរថាលោកបន្តកាន់តំណែងជានាយករដ្ឋមន្ត្រីស្រេចតែក្បាលចិត្តរបស់លោកលោកនៅតែនិយាយដដែលៗថាលោកមិនអោនក្បាលចំពោះការគាបសង្កត់ពីបរទេសដែលលោកសម្ដៅទៅក្រុមប្រទេសប្រជាធិបតេយ្យនោះឡើយអញ្ចឹងបានលើកនេះអត់ទេសូមបញ្ជាក់ជូនឲ្យហើយតម្លៃណាក៏ហើយហ៊ុនសែនមិនអាចអោនក្បាលទទួលយកការគាបសង្កត់ណាមួយដែលនាំទៅដល់អស្ថិរភាពនិងបាត់សន្តិភាពរបស់ប្រទេសនេះហ៊ុនសែនសូមប្រកាសសារជាថ្មីម្ដងទៀតនៅស្រុកកំណើតរបស់ខ្លួនទោះបីអស់បលាយនៃការបន្តអាណត្តិរបស់ខ្ញុំប្រមាណឆ្នាំតរវិរត្រែងក្បាលចិត្តខ្ញុំជំវិញការព្រមានរបស់លោកហ៊ុនសែនបែបនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកមនផល្លាយល់ថាអ្វីដែលលោកហ៊ុនសែនចង់បានពិតប្រាកដគឺបំភ័យមន្ត្រីផ្ទៃក្នុងរបស់ខ្លួនមិនឲ្យងើបឡើងប្រឆាំងការសម្រេចចិត្តណាមួយរបស់លោកលោកបន្តថាទង្វើរបស់លោកហ៊ុនសែនមិនមែនត្រឹមតែជាការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងនោះទេប៉ុន្តែជាការសម្លាប់ពលរដ្ឋខ្លួនឯងនិងជាការសម្លាប់គណៈបកប្រជាជនកម្ពុជារបស់លោកផងដែរមែនតើមិនមែនជាការដែលសម្លាប់គណៈបកសង្គ្រោះជាតិក៏ដូចជាគណៈបកប្រឆាំងនោះទេបាទគឺជាការសម្លាប់ប្រទេសជាតិទាំងមូលហើយពិសេសជាងនេះទៅទៀតគឺសម្លាប់គណៈបកប្រជាជនខ្លួនឯងតែផងដែរបាទដោយសារខ្លួនឯងគឺជាអ្នកដឹកនាំប្រទេសជាអ្នកកាន់អំណាចហើយដូច្នេះហើយគឺស្លាប់ព្រមគ្នាជាមួយអំពើដែលលោកហ៊ុនសែនបានធ្វើឡើងនៅពេលនេះហើយនឹងទៅថ្ងៃអនាគតអ្នកវិភាគនយោបាយដែលកំពុងភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខនិយាយថាលោកហ៊ុនសែនខ្លាំងលើសពីប៉ុលពតទៅទៀតដែលបានកាឡៃពាក្យសន្តិភាពប្រកាសកំចាត់ខ្មែរគ្នាឯងជាចំហលោកបន្តទៀតថាលោកហ៊ុនសែនហ៊ានធ្វើគ្រប់បែបយ៉ាងក្នុងការសម្អាតក្រុមប្រឆាំងដើម្បីសម្រេចផែនការផ្ទេរអំណាចទៅឲ្យកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតអ្វីដែលគាត់និយាយគឺឆ្លោះបញ្ចាំងអំពីការដឹកនាំរបស់គាត់ដែលសាហាវជាងប៉ុលពតគឺប្រកាសកំចាត់ខ្មែរជាចំហតែម្ដងហើយក្រោមការដឹកនាំរបស់គាត់មានការកាប់សម្លាប់ជាសាធារណៈសម័យប៉ុលពតធ្វើស្ងាត់ស្ងាត់ទេណាហៅទៅរៀនហៅពេលយប់ហើយមិនសម្លាប់ជាសាធារណៈទីនេះមិនមែនជាលើកទី1ទេដែលលោកហ៊ុនសែនព្រមានកំទេចក្រុមប្រឆាំងកាលពីឆ្នាំ2018មេដឹកនាំដែលកាន់អំណាចបានយូររូបនេះបានប្រកាសផែនការកំទេចលោកសំរងស៊ីដោយលោកធ្លាប់បានកំទេចប៉ុលពតដែរចាប់តាំងពីរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃបើកប្រទេសឡើងវិញកាលពីថ្ងៃទី1ខែវិច្ឆិកាមកសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិចំនួន3នាក់ហើយត្រូវបានសមត្ថកិច្ចថៃចាប់បញ្ជូនទៅឲ្យសមត្ថកិច្ចកម្ពុជាក្រៅពីនេះក៏មានសកម្មជនគណៈបកសង្គ្រោះជាតិជាង30នាក់ទៀតត្រូវបានជន់មិនស្គាល់មុខវាយឲ្យរបួសធ្ងន់ធ្ងរប៉ុន្តែសមត្ថកិច្ចនៅមិនទាន់ចាប់ជនប្រព្រឹត្តទាំងនោះបាននៅឡើយទេ
ចំណែកយុវជនគណៈបកសង្គ្រោះជាតិនៅខណ្ឌជ្រោយចង្វារាជធានីភ្នំពេញលោកស៊ិនខុនដែលមានអាយុ31ឆ្នាំត្រូវសម្លាប់ដោយជនមិនស្គាល់មុខមួយក្រុមព្រួតកាប់ត្រូវជាច្រានកំបិតកាលពីថ្ងៃទី21ខែវិច្ឆិកាលោកអ្នកនាងកញ្ញាប្រិមិត្តជាទីមេត្រីចាត់តាក់តងនឹងមុខមាត់កម្ពុជានៅលើឆាកអន្តរជាតិឯណោះវិញមន្ត្រីសិទ្ធិមនុស្សនិងអ្នកជំនាញកិច្ចការបោះឆ្នោតចង់ឃើញរដ្ឋាភិបាលដោះស្រាយបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលកំពុងធ្លាក់ចុះខ្លាំងនៅកម្ពុជាដើម្បីធ្វើជាគំរូដល់ប្រទេសដទៃការលើកឡើងនេះស្របពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលលំដាប់អន្តរជាតិដ៏ធំមួយគឺកិច្ចប្រជុំអាស៊ីអឺរ៉ុបឬ ASEM ជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនពួកគេប្រមាណថាប្រសិនបើស្ថានភាពនយោបាយនៅតែអាក្រក់រដ្ឋាភិបាលមិនព្រមដោះស្រាយនោះហេតុការណ៍នេះនឹងធ្វើឲ្យកម្ពុជាបាក់មុខមាត់លើឆាកអន្តរជាតិតើរដ្ឋាភិបាលអាចនឹងបាក់មុខមាត់យ៉ាងណាខ្លះចាលោកអ្នកនាងនៅបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញាជាទីមេត្រីលោកអ្នកនាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាសសេចក្តីរាយការណ៍ពីប្រទេសថៃឲ្យដឹងថាប៉ូលីសថៃនិងប៉ូលីសខ្មែរជាច្រើននាក់បានចាប់ខ្លួនពលករខ្មែរដែលគាំទ្រគណៈបកសង្គ្រោះជាតិម្នាក់ទៀតគឺលោកមិចហៀងទៅតាមសំណើរបស់អាជ្ញាធរកម្ពុជាមន្ត្រីសង្គមស៊ីវិលចាត់ទុកកិច្ចសហការរវាងរដ្ឋាភិបាលនៃប្រទេសទាំងពីរនេះគឺជាការគំរាមកំហែងដល់ពលរដ្ឋខ្មែរដែលប្រើប្រាស់សិទ្ធិបញ្ចេញមតិនិងរំលោភគោលការណ៍សិទ្ធិមនុស្សអន្តរជាតិធ្ងន់ធ្ងរចាលោកមានរិទ្ធរាយការណ៍អំពីរឿងនេះក្រមពលករនៅខេត្តសមុទ្រប្រកាននៃប្រទេសថៃបញ្ជាក់ថាសមត្ថកិច្ចរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសហការជាមួយអាជ្ញាធរថៃចាប់ខ្លួនលោកមិចហៀងកាលពីថ្ងៃទី20ខែវិច្ឆិកាតបតាមសំណើរបស់រដ្ឋាភិបាលលោកហ៊ុនសែនបច្ចុប្បន្នអាជ្ញាធរថៃបានបញ្ជូនគាត់ទៅមន្ទីរឃុំឃាំងរបស់ប៉ូលីសអន្តោប្រវេសន៍នៅសួនភ្លូនៃទីក្រុងបាងកកហើយតំណាងពលករដែលគាំទ្រគណៈបកសង្គ្រោះជាតិប្រចាំប្រទេសថៃសុំមិនបញ្ចេញឈ្មោះនិងសម្លេងប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី23ខែវិច្ឆិកាថាប៉ូលីសថៃនិងប៉ូលីសខ្មែរជាច្រើននាក់បានចាប់ខ្លួនពលករ3នាក់នៅក្នុងបន្ទប់ជួលនៅស្រុកបាងភ្លីនៃខេត្តសមុទ្រប្រកានកាលពីថ្ងៃទី19ខែវិច្ឆិកានៅក្នុងនោះពលករ2នាក់ត្រូវបានអាជ្ញាធរថៃបញ្ជូនទៅកម្ពុជាវិញក៏ប៉ុន្តែលោកមិចហៀងត្រូវបានអាជ្ញាធរថៃឃុំខ្លួននៅខេត្តសមុទ្រប្រកានហើយនៅព្រឹកថ្ងៃទី23ខែវិច្ឆិកាប៉ូលីសថៃបានបញ្ជូនលោកទៅមន្ទីរឃុំឃាំងសួនភ្លូលោកឲ្យដឹងថារហូតមកទល់ពេលនេះពុំទាន់មានស្ថាប័នណាជួយអន្តរាគមន៍គាត់នៅឡើយទេដូច្នេះលោកស្នើដល់អង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិឲ្យជួយអន្តរាគមន៍ដល់គាត់ផងពលរដ្ឋរូបនេះបារម្ភខ្លាចអាជ្ញាធរថៃបញ្ជូនលោកមិចហៀងឲ្យអាជ្ញាធរកម្ពុជាវិញដោយសកម្មជនគណៈបកសង្គ្រោះជាតិមុនទៀតចំណែកឯថការរបស់លោកមិចហៀងគឺលោកទុនទុំឲ្យដឹងថាក្រោយទទួលដំណឹងពីការចាប់ខ្លួនបុគ្គលិកភ្លាមលោកបានទៅសួរនាំអំពីមូលហេតុនៃការចាប់ខ្លួននេះដែរដោយប៉ូលីសថៃបញ្ជាក់ថាការចាប់ខ្លួននេះគឺធ្វើឡើងតាមសំណើរបស់អាជ្ញាធរកម្ពុជាដោយសារតែលោកមិចហៀងជាប់ពាក់ព័ន្ធនឹងរឿងនយោបាយកន្លងមកលោកស្នាដល់អាជ្ញាធរថៃឲ្យដោះលែងបុគ្គលិករបស់លោកមកវិញព្រោះគាត់ជាពលរដ្ឋស្លូតត្រង់ហើយប្រឹងប្រែងធ្វើការជាពិសេសតែងតែចូលរួមកិច្ចការងារសង្គមជាប្រចាំខាងខ្មែរគាត់តែមកចាប់ខ្លួនឯងសហការមកខាងថៃខ្ញុំគាត់តែចង់ដឹងថាពីមូលហេតុអីដែលពេលគេនិយាយចឹងហើយគេអត់ឲ្យយើងស៊ើបអង្កេតតទៅមកទីទេហើយបើថាបទអក្រិតគាត់នៅក្នុងប្រទេសថៃធ្វើអីខុសច្បាប់អីគឺមានតែថាខាងនយោបាយខាងខ្មែរមកអត់ដែរវិសុយស៊ីស្រីមិនអាចតតងแนะនាំពីអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿននិងមន្ត្រីស្ថានទូតខ្មែរប្រចាំប្រទេសថៃដើម្បីសុំការបញ្ជាក់ជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី23ខែវិច្ឆិកាដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលលោកមិចហៀងគឺជាពលករខ្មែរធ្វើការនៅប្រទេសថៃមានស្រុកកំណើតនៅខេត្តកំពង់ចាមលោកតែងតែចេញមកគាំទ្រគណៈបកប្រឆាំងយ៉ាងសកម្មជាពិសេសសកម្មភាពចោះញាត់គាំទ្រយុទ្ធនាការបញ្ចប់អំពើនីតិរដ្ឋរបស់គណៈបកសង្គ្រោះជាតិប្រចាំប្រទេសថៃចំណែកនៅក្នុងបណ្ដាញសង្គម Facebook របស់លោកវិញលោកបានបង្ហោះសារជាបន្តបន្ទាប់ដោយរិះគន់អំពើអយុត្តិធម៌នៅក្នុងសង្គមបញ្ហារបស់ពលករឆ្លងជំងឺ COVID-19 និងការបំបិទសិទ្ធិសេរីភាពពលរដ្ឋរួមទាំងទាមទាររដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាដោះលែងសកម្មជននយោបាយសកម្មជនបរិស្ថាននិងសកម្មជនសង្គមឲ្យមានសេរីភាពផងដែរជ
ុំវិញរឿងនេះមន្ត្រីកម្មវិធីផ្នែកទេសន្តប្រវេសនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាអង្គការសង្ត្រាល់លោកឌីថេហូយ៉ាថ្លែងថាបរដ្ឋាភិបាលថៃនិងរដ្ឋាភិបាលកម្ពុជាសហការគ្នាចាប់ខ្លួនពលករខ្មែរដែលគ្រាន់តែប្រើប្រាស់សិទ្ធិសេរីភាពនៃការបញ្ចេញមតិនិងសិទ្ធិនយោបាយនោះគឺជាការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិមនុស្សនិងសិទ្ធិនយោបាយលោកសង្កេតឃើញថានេះរយៈពេលចុងក្រោយនេះរដ្ឋាភិបាលនៃប្រទេសទាំងពីរហាក់មិនខ្វល់ខ្វាយអំពីបញ្ហារំលោភបំពានសិទ្ធិមនុស្សនោះឡើយដែលធ្វើឲ្យពលកររងនឹងការធ្វើទុកបុកម្នេញការគាបសង្កត់និងការគំរាមកំហែងក្នុងនាមអង្គការសង្គមស៊ីវិលយើងសូមទាមទារឲ្យរដ្ឋាភិបាលក្នុងតំបន់ស្រួលនិងបង្កើតបរិយាកាសឲ្យប្រជាពលរដ្ឋបានរស់នៅដោយគាត់អាចចេញមតិរបស់គាត់បានតាមរយៈការធានាដោយច្បាប់ជាតិនិងអន្តរជាតិហើយសូមផ្ដល់នូវសេវាការការពារប្រជាពលរដ្ឋឲ្យគាត់បានរស់នៅប្រកបដោយសេចក្ដីស្នូថ្មីៗនេះអាជ្ញាធរថៃបានចាប់បញ្ជូនជនភៀសខ្លួនដែលជាសកម្មជនគណបកប្រឆាំងសរុបចំនួន3នាក់ហើយមកកម្ពុជាវិញក្នុងនោះរួមមានលោកវឿងសំណាងលោកវឿនវាសនានិងលោកស្រីឡាញ់ថាវរីដោយបញ្ជូនឲ្យអាជ្ញាធរកម្ពុជាហើយពួកគេត្រូវបានតុលាការចាត់ប្រកាសពីបទរួមគំនិតក្បត់និងបទញុះញង់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬ UNHCR បានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី22ខែវិច្ឆិកាសម្ដែងការខកចិត្តជាខ្លាំងចំពោះរដ្ឋាភិបាលថៃដែលរំលោភលើគោលការណ៍មិនបញ្ជូនត្រឡប់មកប្រទេសដែលមានគ្រោះថ្នាក់វិញជំនួយការរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកការពារជនភៀសខ្លួនរបស់អង្គការ UNHCR លោក Gillian Tricks ថ្លែងថាលោកប្រួយបារម្ភយ៉ាងខ្លាំងចំពោះការបញ្ជូនជនភៀសខ្លួនមកកម្ពុជាដោយបង្ខំហើយពួកគេនឹងប្រឈមនឹងហានិភ័យធ្ងន់ធ្ងរនៃការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរកម្ពុជាលោកបញ្ជាក់ថាជនភៀសខ្លួនពីប្រទេសកម្ពុជាដែលទទួលស្គាល់ដោយអង្គការ UNHCR ប្រហែលជាមិនមានសុវត្ថិភាពទៀតទេនៅក្នុងប្រទេសថៃលោកអំពីវនីវអរដ្ឋាភិបាលថៃបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួនដែលទទួលបានសិទ្ធិជាជនភៀសខ្លួនពីអង្គការសហប្រជាជាតិហើយត្រូវបំពេញកាតព្វកិច្ចអន្តរជាតិរបស់ខ្លួនជាពិសេសត្រូវគោរពតាមគោលការណ៍មិនបញ្ជូនត្រឡប់មកប្រទេសដែលមានគ្រោះថ្នាក់វិញទន្ទឹមនឹងនេះឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនក៏បានស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យគោរពស្តង់ដារសិទ្ធិមនុស្សអន្តរជាតិផងដែរខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington ចាលោកអ្នកនាងជាទីមេត្រីនៅក្នុងរឿងនេះដែររដ្ឋាភិបាលថៃការពារចំណាត់ការចាប់បញ្ជូនជនភៀសខ្លួនខ្មែរមកកម្ពុជាវិញចាអ្នកនាំពាក្យរដ្ឋាភិបាលថៃលោកឋានាគរវ៉ាងប៊ូនកុងឆាណាថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានកាលពីថ្ងៃទី23ខែវិច្ឆិកាថានាយករដ្ឋមន្ត្រីថៃបានបំភ្លឺថាចំណាត់ការនេះធ្វើឡើងដោយផ្អែកតាមច្បាប់ថៃនិងប្រព័ន្ធយុត្តិធម៌របស់ប្រទេសថៃដោយឡែកអ្នកនាំពាក្យក្រសួងការបរទេសថៃលោកតានីសង្រ៉ាតថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មាន Benas News របស់ Vietchu Azisari កាលពីថ្ងៃអង្គារដោយទទួលស្គាល់ថាពិតជាមានការចាប់បញ្ជូនក្រុមមនុស្សមួយចំនួនកាលពីពេលថ្មីៗនេះមែនក៏ប៉ុន្តែលោកអះអាងថាក្រុមមនុស្សទាំងនោះសុទ្ធតែជាជនអន្តោប្រវេសន៍ខុសច្បាប់លោកថាប្រទេសថៃនឹងបន្តសម្របសម្រួលយ៉ាងដិតដល់ជាមួយភ្នាក់ងារពាក់ព័ន្ធនានាដើម្បីធានាថាការចាប់បញ្ជូនទាំងនេះធ្វើឡើងស្របតាមគោលការណ៍និងកាតព្វកិច្ចអន្តរជាតិដោយឡែកនាយកការិយាល័យអន្តោប្រវេសន៍ប្រចាំខេត្តស្រះកែវវរៈសិន័យឯករងថងមុនថ្លែងប្រាប់ទីភ្នាក់ងារ Benas News ដដែលថាភាគីថៃនិងពិនិត្យមើលថាតើអ្នកដែលត្រូវអាជ្ញាធរថៃចាប់បញ្ជូនទាំងនោះពិតជាទទួលបានសិទ្ធិជាជនភៀសខ្លួនដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួននោះមែនដែរឬទេផ្ទុយពីការថ្លែងការពារចំណាត់ការរបស់អាជ្ញាធរថៃទាំងនេះនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោកភីរ៉ូប៊ឺតសិនថ្លែងប្រាប់ Vietchu Azizi សេរីថាប្រទេសថៃមានកាតព្វកិច្ចការពារជនភៀសខ្លួននិងគោរពសិទ្ធិមនុស្សជាពិសេសលោកគូបញ្ជាក់ថាទោះក្នុងកលៈទេសៈណាក៏ដោយប្រទេសថៃមិនត្រូវចាប់បញ្ជូនជនភៀសខ្លួនដែលទទួលស្គាល់ដោយអង្គការ UNHCR ឲ្យត្រឡប់មកប្រទេសដែលពួកគេប្រឈមនឹងការធ្វើទុកបុកម្នេញនោះទេលោកថាចំណាត់ការចាប់បញ្ជូនជនភៀសខ្លួនខ្មែរកន្លងមកនេះគឺជាអំពើជ្រុលហួសហេតុនិងមិនអាចទទួលយកបាននោះទេព្រោះជាការរំលោភសិទ្ធិមនុស្សនិងកាតព្វកិច្ចគាំពារជនភៀសខ្លួនលោកសង្កត់ធ្ងន់ថាការនេះបង្ហាញថានាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចានិងរដ្ឋាភិបាលរបស់លោកឲ្យតម្លៃតិចតួចដល់បញ្ហាសិទ្ធិមនុស្សជ
លោកអ្នកនាងជាទីមេត្រីលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះតាមរយៈវិទ្យុរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រលោកអ្នកនាងកញ្ញាប្រិមត្តជាទីមេត្រីចាសសេចក្តីរាយការណ៍តកតលនឹងឃាតកម្មលើសកម្មជនគណៈបកប្រឆាំងវិញម្ដងចាំមន្ត្រីគណៈបកប្រឆាំងនិងអ្នកឃ្លាំមើលសិទ្ធិមនុស្សមានមន្ទិលសង្ស័យថាឃាតករសម្លាប់សកម្មជនគណៈបកប្រឆាំងលោកស៊ុនខុនដែលអាជ្ញាធរចាប់ខ្លួនបាននោះគឺជាឃាតករសពនិមិត្តចាប់ប្រតិកម្មរបស់បកប្រឆាំងនិងសង្គមស៊ីវិលនេះកើតមានក្រោយពេលដែលអាជ្ញាធរចាប់ខ្លួនជនសង្ស័យម្នាក់ដែលបានសារភាពថាខ្លួនបានសម្លាប់លោកស៊ុនខុនជារឿងគំនុំផ្ទាល់ខ្លួនចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសេចបណ្ឌិតអំពីរឿងនេះមន្ត្រីគណៈបកប្រឆាំងនិងអ្នកឃ្លាំមើលសិទ្ធិមនុស្សស្នើឲ្យអាជ្ញាធរវេញមុខរកឃាតករពិតដើម្បីរកយុត្តិធម៌ជូនដល់ជនរងគ្រោះមន្ត្រីគណៈបកប្រឆាំងដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកមនផល្លាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី23វិច្ឆិកាថាករណីរំលោភបំពានលើសកម្មជនគណៈបកសង្គ្រោះជាតិតែងតែកើតមានជាហូរហែហើយរដ្ឋាភិបាលលោកហ៊ុនសែនពុំដែលបានចាប់ខ្លួនឃាតករពិតប្រាកដបានម្ដងណាឡើយលោកជឿថាឃាតករដែលសម្លាប់លោកស៊ុនខុននោះគឺគ្រាន់តែជាឃាតករខ្លាំងខ្លាយដែលគេជួលមកដើម្បីបំភាន់មតិសាធារណជនប៉ុណ្ណោះខ្ញុំមានជំនឿមួយថាអ្នកដែលប្រព្រឹត្តបទល្មើសជាក់ស្ដែងមិនទាន់ត្រូវបានដាក់វែងមុខពិតប្រាកដទេហើយប្រហែលគ្រាន់តែជាការរកឃាតករសពនិមិត្តមួយដើម្បីបង្ហាញដោយករណីសម្លាប់លោកបណ្ឌិតកែមលីកន្លងហើយអញ្ចឹងដែរបាទចំណាយប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆៃអាវីយល់ឃើញថាករណីឃាតកម្មលើលោកស៊ុនខុននេះជារឿងនយោបាយពុំមែនជាករណីគំនុំផ្ទាល់ខ្លួនដោយការឆ្លើយបំភ្លឺរបស់ឃាតករនោះឡើយខ្ញុំគិតថានេះក៏ជារឿងនយោបាយមួយដែរព្រោះអីជនជាតិប្រឡោះនោះតែងតែប្រព្រឹត្តបែបនេះដោយឡែកប្រធានសមាគមការពារសិទ្ធិមនុស្សអាត60លោកនីសុខាលើកឡើងថាតុលាការចាំបាច់ត្រូវតាលាតត្រដាងការពិតដើម្បីជំរះមន្ទិលសង្ស័យរបស់មហាជនពីព្រោះកន្លងមកឃាតករពិតប្រាកដតែងតែរួចផុតពីសំណាច់ច្បាប់រហូតរឿងនេះគឺជារឿងមួយដែលជាចំណាប់អារម្មណ៍របស់មហាជនច្រើនណាស់ដូច្នេះបើសមត្ថកិច្ចមិនបានបង្ហាញឲ្យមានជាតម្លាភាពឲ្យមានជាភស្តុតាងត្រឹមត្រូវទេអានឹងអាចជាអាចមានស្ថិតនៅក្នុងការសង្ស័យរបស់មហាជនរហូតប្រតិកម្មរបស់មន្ត្រីគណៈបកប្រឆាំងនិងមន្ត្រីអង្គការសង្គមស៊ីវិលនៅពេលនេះកើតឡើងក្រោយពីអាជ្ញាធរចាប់បានជនសង្ស័យម្នាក់ដែលសារភាពខ្លួនឯងថាបានសម្លាប់ជនរងគ្រោះដោយសារគំនុំផ្ទាល់ខ្លួនតកតងនឹងរឿងនេះស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសិហាសុំមិនបោះស្រាយបំភ្លឺជុំវិញករណីនេះទេដោយលោករុញឲ្យទៅសួរខាងកងរាជអាវុធហត្ថនិងតុលាការជំនួសវិញចំណែកអ្នកណែនាំពាក្យកងរាជអាវុធហត្ថឬផ្ទៃប្រទេសលោកអេងហ៊ីនិងអ្នកណែនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកកៅសុធាសុំមិនបោះស្រាយបំភ្លឺដូចគ្នានេះដែរដោយពួកលោកថាមិនបានដឹងរឿងអ្វីទាំងអស់និងថាតុលាការកំពុងតែចាត់ការតាមនីតិវិធីហើយកាសែតក្នុងស្រុកបានចុះផ្សាយកាលពីថ្ងៃទី22វិច្ឆិកាថាឃាតករមានឈ្មោះសៀងឆរ័ត្នហៅធំភេទប្រុសអាយុ29ឆ្នាំមានមុខរបរជាជាងសំណង់រស់នៅភូមិមួយសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបុរសជាជនសង្ស័យរូបនេះត្រូវសមត្ថកិច្ចឃាត់ខ្លួនកាលពីវេលាម៉ោង 1:40 នាទីរសៀលនៅថ្ងៃទី22ខែវិច្ឆិកាប្រភពដដែលឲ្យដឹងថាជនសង្ស័យបានសារភាពថាការប្រើហិង្សាកាប់សម្លាប់នេះផ្ដើមចេញពីគំនុំដោយខឹងជន់រងគ្រោះផឹកស្រាស្រវឹងទៅលោឡាននៅកន្លែងប្អូនរបស់ខ្លួនជួសជុលម៉ូតូអាជ្ញាធរបានបញ្ជូនជនសង្ស័យរូបនោះទៅកាន់ទីបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញដើម្បីចាត់ការតាមផ្លូវច្បាប់វិទ្យុអាស៊ីសេរីនៅពុំទាន់អាចទទួលសាច់ញាតិជន់រងគ្រោះដើម្បីសាកសួរអំពីការយល់ឃើញជុំវិញសមត្ថកិច្ចអះអាងអំពីការចាប់ខ្លួនឃាតករនេះបាននៅឡើយទេអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានរិះគន់អាជ្ញាធរជុំវិញការចាប់ខ្លួនឃាតករនេះម្ចាស់ករណី Facebook ឈ្មោះពិនចន្ទថាចូលខមមិនតបថានិយាយអ្វីក៏បានព្រោះជនរងគ្រោះបានស្លាប់បាត់បង់ជីវិតទៅហើយជនល្មើសក៏ចេញមកសារភាពទៀតគ្រប់យ៉ាងឲ្យរហ័សចប់កុំឲ្យមានរឿងរ៉ាវច្រើន
ជាមួយគ្នានេះដែរយុវជនដែលតែងតែឈឺឆ្អាលអំពីបញ្ហាសង្គមលោកគង់រាយាបានបង្ហោះសារលើបណ្ដាញសង្គម Facebook របស់ខ្លួនដោយបញ្ចេញមតិយោបល់ថាបទដែលមានជុំវិញរឿងហេតុកម្មនេះមានប្រភពមិនទាន់គ្រប់គ្រាន់មិនទាន់អាចទទួលយកបានទេរឿងនេះគួរត្រូវមានការឆ្លើយបញ្ជាក់ពីខាងជាងម៉ូតូនិងអ្នកនៅកន្លែងផឹកស៊ីអ្នកឃើញហេតុការណ៍ផ្ទាល់និងមិត្តភ័ក្តិរបស់ជនរងគ្រោះដែលស្ថិតនៅក្នុងហេតុការណ៍នោះលោកអំពីវនៅឲ្យសមត្ថកិច្ចស៊ើបអង្កេតបន្ថែមជុំវិញករណីហេតុការណ៍នេះយុវជនគណៈបកសង្គ្រោះជាតិខណ្ឌជ្រោយចង្វារាជធានីភ្នំពេញលោកសិនខុនអាយុ31ឆ្នាំត្រូវបានជន់មិនស្គាល់មុខមួយក្រុមព្រួតកាប់ត្រូវជាច្រើនកំបិតនៅលើដងខ្លួនបណ្ដាលឲ្យដាច់ជើងមួយចំហៀងត្រឹមផ្លូវនៅមាត់ទន្លេក្បែរវត្តចាស់សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកាលពីវេលាម៉ោង1យប់ឈានចូលថ្ងៃទី21ខែវិច្ឆិកានៅត្រង់ក្បាលនិងខ្នងសាកសពមានស្នាមកំបិតកាប់ដាច់ជាច្រើនកន្លែងដែរកាលនៅមានជីវិតលោកត្រូវបានគេស្គាល់ថាជាមនុស្សដែលមានចរិតស្លូតបូតមិនចេះមានគំនុំនឹងនរណាឬចេះផឹកស៊ីឡើយនឹងក៏ជាយុវជនមួយរូបដែលតែងតែរិះគន់រដ្ឋាភិបាលនិងបញ្ហានានានៅក្នុងសង្គមលោកធ្លាប់ត្រូវបានគេគំរាមកំហែងនិងវាយឲ្យរបួសធ្ងន់ធ្ងររួចហើយដែរលើរាងកាយក៏ប៉ុន្តែលោកនៅតែរក្សាជំហររបស់លោកដដែលរហូតដល់ថ្ងៃមរណភាពនៅថ្ងៃទី23ខែវិច្ឆិកាប្រធានសហជីពលោករងឈុនដែលទើបនឹងមានសេរីភាពពីការឃុំខ្លួននៅក្នុងពន្ធនាគារបានដឹកនាំក្រុមយុវជនទៅគោរពវិញ្ញាណក្ខន្ធលោកសិនខុននៅឯស្រុកកំណើតនៅក្នុងខេត្តតាកែវខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងកញ្ញាប្រិមិត្តជាទីមេត្រីចលនានាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្រុមសកម្មជនសង្គមនិងសកម្មជនបរិស្ថានដែលទើបតែចេញពីពន្ធនាគាររួមទាំងលោករងឈុនផងបានធ្វើសន្និសីទកាសែតរក្សាជំហរបន្តកិច្ចការងារសង្គមជាតិដែលច្បាប់ផ្ដល់សិទ្ធិឲ្យក្រុមសកម្មជនទាំងនោះប្រាថ្នាចង់ឃើញពលរដ្ឋគ្រប់រូបត្រូវក្លាហានធ្វើការងារសង្គមជាតិទាំងអស់គ្នាដោយមិនត្រូវខ្លាចដោយសារតែអាជ្ញាធរចាប់ខ្លួននិងឃុំខ្លួនពួកគាត់នោះទេចាប់ពីរដ្ឋធានី Washington លោកទីនសការីយ៉ារាយការណ៍ព័ត៌មាននេះសកម្មជនសង្គមសកម្មជនបរិស្ថាននិងប្រធានសហភាពសហជីពកម្ពុជាលោករងឈុនតាំងចំហបន្តកិច្ចការងារសង្គមនិងបរិស្ថានដើម្បីស្វែងរកសេរីភាពការគោរពសិទ្ធិមនុស្សនិងការអនុវត្តប្រជាធិបតេយ្យពេញលេញការប្រកាសចំហបែបនេះនៅក្នុងសន្និសីទកាសែតស្ដីពីចំហរបស់សកម្មជនបរិស្ថាននិងសិទ្ធិមនុស្សដែលរៀបចំឡើងដោយសមាគមគ្រូបង្រៀនកម្ពុជាឯកក្រេតធ្វើឡើងនៅលើផ្លូវសាធារណៈក្នុងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី23វិច្ឆិកាមេដឹកនាំសហជីពលោករងឈុនបានថ្លែងនៅក្នុងសន្និសីទកាសែតនោះថាលោកមិនព្រួយបារម្ភនោះទេក្នុងការបន្តកិច្ចការងារសង្គមបាទទោះបីជាត្រូវជាប់ពន្ធនាគារបន្តទៀតក្តីលោកស្នើឲ្យពលរដ្ឋនិងយុវជនទាំងអស់ត្រូវរួមគ្នាធ្វើការងារសង្គមជាតិបើសិនជាឃើញថ្នាក់ដឹកនាំរដ្ឋមានចន្លោះប្រហោងច្រើនត្រូវបំពេញបន្ថែមខ្ញុំមិនមានការព្រួយបារម្ភអ្វីទេពីព្រោះយើងធ្វើអ្វីវាស្របទៅតាមច្បាប់ហើយក្នុងនាមយើងពលរដ្ឋម្នាក់យើងត្រូវតែចូលរួមឈឺស្អាលរឿងសង្គមបាទថាស្ថិតនៅក្នុងរបបប្រជាធិបតេយ្យត្រូវតែមានការចូលរួមយ៉ាងសកម្មក្នុងនាមយើងជាពលរដ្ឋចំណាយយុវជនសង្គមអ្នកនាងឈឿនតារាវីចង់ឃើញបរិវត្តនឹងយុវជនគ្រប់រូបត្រូវក្លាហាននិងជឿឆ្លាតរឿងសង្គមជាតិទាំងអស់គ្នាដោយបំពេញភារកិច្ចក្នុងនាមជាបរិវត្តបម្រើប្រជាជាតិដោយមិនត្រូវភ័យខ្លាចក្នុងការសម្ដែងមតិរឿងសង្គមជាតិនោះទេតារាវីបន្ថែមថាបើសិនជាសកម្មភាពការងារសង្គមរបស់នាងនៅពេលខាងមុខទើសចិត្តអាជ្ញាធរក៏នាងមិនរៀតថយដែរខ្ញុំអារម្មណ៍ពីទឹកចិត្តបងប្អូនយុវជនយើងដែលឃើញថាអូចេញមុខទៅគេសម្លាប់ចេញមុខទៅគេចាប់ដល់ខ្ញុំអារម្មណ៍ពីស្មារតីហើយបើសិនជាពួកគាត់មានគំនិតបែបនោះខ្ញុំមើលឃើញថាគាត់កំសាកហើយនឹងជារឿងដែលមិនគួរនេះទេព្រោះខ្ញុំចង់ឲ្យគាត់ដឹងពីភារកិច្ចរបស់ខ្លួនមិនថាជាយុវជនទេក្នុងនាមជាពលរដ្ឋដើម្បីបំពេញកាតព្វកិច្ចខ្លួនចាគួរតែជួយឆ្អើរសង្គមជាតិទាំងអស់គ្នាមិនណាមានតែពួកខ្ញុំប៉ុណ្្នឹងទេជុំវិញនឹងរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុងអេសានមានប្រសាសន៍ថាយុវជនទាំងនោះមានការបដិញ្ញាចិត្តបែបណាក្តីសូមកុំឲ្យតែប្រព្រឹត្តល្មើសច្បាប់បន្តទៀតពីព្រោះការចាប់ខ្លួននិងការឃុំខ្លួនកន្លងទៅលោកសុងអេសានអះអាងថាមកពីពួកគេធ្វើសកម្មភាពខុសច្បាប់តែទោះជាយ៉ាងណាលោកយល់ថាបើសិនជាយុវជនទាំងនោះចេញពីពន្ធនាគារបន្តធ្វើការងារសង្គមស្របតាមរដ្ឋធម្មនុញ្ញនិងមិនខុសច្បាប់អ្វីនោះទេហើយបើគាត់ចេញមកគឺមានអីយ៉ាងដាក់ក្រោមការត្រួតពិនិត្យរបស់តុលាការហើយគាត់នៅតែប្រព្រឹត្តល្មើសច្បាប់ទៀតអានឹងគាត់ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ហើយបើត្រូវរដ្ឋធម្មនុញ្ញវាអត់មានបញ្ហាទេតែដល់ធ្វើទៅវាអត់ត្រូវណាគាត់ថាត្រូវតែខ្លួនគាត់ទេណាតែច្បាប់មិនត្រូវណាជុំវិញនឹងរឿងនេះអ្នកនាំពាក្យសមាគមអាតហុកលោកសឹងសែនករណាយល់ថាសកម្មភាពរបស់ក្រុមសកម្មជនទាំងនោះកន្លងមក
ជាការបម្រើប្រជាជាតិស្របតាមច្បាប់ពុំមានខុសឆ្គងអ្វីនោះឡើយប៉ុន្តែលោកបារម្ភថាពួកគាត់នឹងពិបាកធ្វើការងារសង្គមឲ្យបានពេញលេញដោយសារតែជាប់លក្ខខណ្ឌរបស់តុលាការតឡាកាសគួរតែមានការទម្លាក់ចោលនៅបទចោតប្រកាន់ដែលទៅលើពួកគាត់ទាំងអស់អ្វីដែលជាសកម្មភាពពួកគាត់ហ្នឹងគឺបានធ្វើឡើងស្របទៅតាមសិទ្ធិសេរីភាពជាមូលដ្ឋាននៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យដែលអ្វីដែលការបំពេញទាំងអស់ហ្នឹងក៏ជាប្រយោជន៍មកដល់សង្គមកម្ពុជាយើងផងដែរមួយទៀតនោះក៏គួរតែបញ្ចប់នៅការដាក់លក្ខខណ្ឌទាំងឡាយហ្នឹងដើម្បីឲ្យពួកគាត់បានអនុវត្តសិទ្ធិសេរីភាពរបស់ពួកគាត់ឲ្យបានពេញលេញបាទទោះបីជាមានការរារាំងពីសំណាក់អាជ្ញាធររាជធានីភ្នំពេញមិនអនុញ្ញាតឲ្យសកម្មជនទាំងនោះធ្វើសនសុខកសែតនៅក្នុងហាង Cafe Culture ដែលស្ថិតនៅក្នុងសង្កាត់ទួលទំពុង2ខណ្ឌចំការមនក៏ដោយក៏ពួកគេបន្តរៀបចំធ្វើនៅលើផ្លូវសាធារណៈបានដោយជោគជ័យក្នុងសនសុខនោះអ្នកសារព័ត៌មានជាតិអន្តរជាតិនិងស្ថាប័នពាក់ព័ន្ធចូលរួមផ្តិតយករូបភាពនិងយកព័ត៌មានតុលាការក្រុងភ្នំពេញបានដោះលែងលោករងឈុនយុវជនខ្មែរថាវរៈយុវជនមេដាធម្មជាតិសកម្មជននយោបាយនិងសមាជិកសង្គមស៊ីវិលសរុប27នាក់ពីពន្ធនាគារក្នុងរយៈពេល2សប្តាហ៍ចុងក្រោយនេះប៉ុន្តែពួកគាត់ភ័យច្រើននៅជាប់លក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការចន្លោះពី2ឆ្នាំទៅ3ឆ្នាំបន្ថែមទៀតដែលធ្វើឲ្យពួកគេបាត់បង់សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ខ្លួនខ្ញុំធីនសាការីយ៉ាអស៊ីសេរីប្រធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងនឹងក្រមជនជាតិដើមភាគតិចវិញម្ដងចាស់ជនជាតិដើមភាគតិចភ្នំជាង100គ្រួសាររស់នៅខេត្តមណ្ឌលគិរីបានលើគ្នាតវ៉ាជាង20ថ្ងៃជាប់គ្នាដើម្បីទាមទារដីសមរភាពជាង100ហិកតាដែលអ្នកមានអំណាចហុំព័ទ្ធរបងយកដីនោះអ្នកភូមិចោតអភិបាលស្រុកអូររៀងលោកសៀកមូនីថាបានខុបខិតជាមួយនឹងឈ្មួញរំលោភយកដីសមរភាពទាំងនោះចាអ្នកស្រីខែសុនងរាយការណ៍ព័ត៌មាននេះជនជាដើមភាគតិចភ្នំជាង100គ្រួសាររស់នៅភូមិពូឆប់ឃុំដាក់ដាំស្រុកអូររៀងបានដាក់វេនគ្នាដែលយាមដីសមោហភាពទំហំជាង100ហិកតាដែលឈ្មោះខុបខិតជាមួយអភិបាលស្រុកអូររៀងពាត់របងរំលោភយកនៅរយៈពេលជាង1ខែចុងក្រោយនេះតំណាងអ្នកភូមិលោកភូសិលាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី23វិច្ឆិកាថាអភិបាលស្រុកអូររៀងលោកសៀកមូនីនិងឈ្មោះម្នាក់ទៀតឈ្មោះអ៊ូណាគ្រីបានលបបោះបង្គោលរបងទាំងយប់និងសង់រោងរំលោភយកដីសមោហភាពជាង100ហិកតានៅចំណុចអូទេនិងតំបន់ភ្នំរន្ទះដើម្បីធ្វើជាកម្មសិទ្ធិឯកជនលោកបន្តថាពលរដ្ឋជិត100នាក់បានដាក់វេនគ្នាតវ៉ានិងដេញយាមដីជិត1ខែមកហើយដើម្បីទាមទារឲ្យអាជ្ញាធរដោះស្រាយចំនួនដីធ្លីនេះតែគ្មានលទ្ធផលនៅឡើយទេលោកចោតអភិបាលស្រុកអូររៀងថាបានខុបខិតរំលោភយកដីសមរភាពរបស់ពួកគាត់ដែលអាស្រ័យផលជាច្រើនចំនួនមកហើយខ្ញុំបានទៅតវ៉ាគេមានបានផលអីទេបងខ្ញុំបានទាមទារខ្ញុំបានទៅដល់ច្វាយស្រុកដែរប៉ុន្តែច្វាយស្រុកបែរជាមកប្តឹងពូខ្ញុំវិញហើយអ្នកតំណាងឲ្យច្វាយស្រុកហ្នឹងគឺឈ្មោះបូរីបងមកបោះបង្គោលលើដីពូខ្ញុំហើយធ្វើលួចធ្វើរោងហើយនឹងដាក់កាមេរ៉ាទាំងយប់បងជនជាដើមភាគតិចភ្នំម្នាក់ទៀតគឺលោកអ៊ុវ៉ានីហៅតើនថ្លែងថាដីសមោហភាពដែលឈ្មោះប៉របងរំលោភយកមានតំបន់ខ្លះជាព្រៃកប់សពព្រៃអរិយកន្លែងខ្វៀលគោក្របីចំការវលជុំនិងមានចំការរបស់អ្នកភូមិជាច្រើនគ្រួសារលោកថាប្រសិនបើបាត់បង់ពួកគាត់នឹងគ្មានកន្លែងបង្កបង្កើនផលទៀតទេលោកថាដីទាំងនោះស្ថិតនៅក្នុងភូមិពូឆប់ឃុំដាក់ដាំគឺជាអាយុជីវិតរបស់ពលរដ្ឋជាច្រើនគ្រួសារដើម្បីដាំដុះរកប្រាក់ចំណូលវាពិបាកប៉ះពាល់ណាស់ជាមួយនឹងជនផ្ទៃខ្លួនហ្នឹងស្ដាប់មានអំណាចដែរណាព្រោះវាមានអំណាចវាមានលុយអញ្ចឹងយើងអត់មានលុយមានកាក់អញ្ចឹងយើងអត់ហ៊ានមកនិយាយទេប៉ុន្តែយើងបានកម្លាំងតស៊ូពីជីវរដ្ឋហើយនឹងយើងជីវរដ្ឋផ្ទាល់ហើយបោះយើងផ្ទាល់ម៉ែយើងផ្ទាល់ដូនតាយើងផ្ទាល់នៅហ្នឹងអញ្ចឹងយើងអត់ខ្លាចទេវិទ្យុអាស៊ីសេរីមិនអាចតាក់ទងសុំការបំភ្លឺជំវិញការចោទប្រកាន់នេះពីអភិបាលស្រុកអូររៀងលោកសៀកមូនីបានឡើយទេតាំងពីថ្ងៃទី22ដល់ថ្ងៃទី23វិច្ឆិកាដោយទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើកចំណែកលោកអ៊ុណាគ្រីដែលពរដ្ឋចោតថាជាឈ្មួញមកបោះបង្គោលរបងរំលោភយកដីសមរភាពរបស់ពួកគាត់ក៏មិនអាចតាក់ទងបានដែររីឯអ្នកនាំពាក្យសាលាខេត្តមណ្ឌលគិរីលោកសុនសរមនិងអភិបាលខេត្តមណ្ឌលគិរីលោកថងសាវុនក៏វិទ្យុអាស៊ីសេរីមិនអាចតាក់ទងបានដែរនៅថ្ងៃដដែលនេះប៉ុន្តែអ្នកភូមិអះអាងថាអភិបាលខេត្តថ្មីលោកថងសាវុនបានបញ្ជាឲ្យមន្ត្រីជំនាញចុះស្រាវជ្រាវនិងស៊ើបអង្កេតជុំវិញចំនួនដីធ្លីនេះដើម្បីរកដំណោះស្រាយតែមកទល់ពេលនេះនៅមិនទាន់មានលទ្ធផលនៅឡើយទេរីឯទីប្រឹក្សាបណ្ដាញសហគមន៍ជនជាដើមភាគតិចភ្នំលោកក្រឹងតូឡាសង្កេតឃើញថាដីមានចំនួននោះគឺជាដីដែលសេសសល់ពីក្រុមហ៊ុនឯកជនដែលកាត់ជ្រៀលផលប៉ះពាល់តាមរូបមន្តស្បែកខ្លារបស់រដ្ឋាភិបាលព្រោះអ្នកភូមិបានអាស្រ័យផលតាំងពីបុរាណកាលមកលោកអំពីលនីវអាញាធរខេត្តផ្ដាល់ដំណោះស្រាយក្នុងរឿងចំនួនដីធ្លីនេះដោយយុតិធធ
ព្រោះការបរបងយកដីដ៏ធំធេងនេះកំពុងបំផ្លាញប្រភពចំណូលរបស់អ្នកភូមិហ្នឹងហើយហើយដីដែលសេសសល់ទាំងអស់ពីក្រុមហ៊ុនហ្នឹងគួរតែប្រគល់ឲ្យប្រជាពលរដ្ឋអាស្រ័យផលទៅពីព្រោះដីហ្នឹងបានលើប្រជាពលរដ្ឋអភិវឌ្ឍដើម្បីសង្គមជាតិយើងទេអញ្ចឹងណាបើសិនជាដីសេសសល់អាជ្ញាធរនាំគ្នាលក់ទិញលក់ហើយនាំគ្នាផ្ទេរហ្នឹងវាជារឿងមួយដែលខុសពីច្បាប់ហើយអាជ្ញាធរក៏ត្រូវទទួលខុសត្រូវទាំងស្រុងរាល់ផលប៉ះពាល់ទាំងអស់ជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាត់ហុកលោកប៉ែនប៊ុនណាពន្យល់ថាដីសមរភាពជាទ្រព្យសម្បត្តិរបស់រដ្ឋគ្មានបុគ្គលណាមានសិទ្ធិកាន់កាប់គ្រប់គ្រងជាកម្មសិទ្ធិឯកជនបានទេដរាបណារដ្ឋាភិបាលមិនទាន់ធ្វើអនុប្រយោគលោកជំរុញអាជ្ញាធរមណ្ឌលគិរីពន្លឿនដោះស្រាយចំនួនដីធ្លីនេះជូនពលរដ្ឋដោយយុត្តិធម៌និងតម្លាភាពចា៎នាងខ្ញុំខែសុណងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកនាងកញ្ញាប្រិយមិត្តជាទីមេត្រីមន្ត្រីសិទ្ធិមនុស្សនិងអ្នកជំនាញកិច្ចការបោះឆ្នោតចង់ឃើញរដ្ឋាភិបាលដោះស្រាយបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលកំពុងធ្លាក់ចុះខ្លាំងនៅកម្ពុជាដើម្បីធ្វើជាគំរូដល់ប្រទេសដទៃការលើកឡើងនេះស្របពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលលំដាប់អន្តរជាតិដ៏ធំមួយគឺកិច្ចប្រជុំអាស៊ីអឺរ៉ុបឬ ASEM ជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនពួកគេប្រមាណថាប្រសិនបើស្ថានភាពនយោបាយនៅតែអាក្រក់ហើយរដ្ឋាភិបាលមិនព្រមដោះស្រាយទេនោះហេតុការណ៍នេះនឹងធ្វើឲ្យកម្ពុជាបាក់មុខមាត់នៅលើឆាកអន្តរជាតិចាលោកមានរិទ្ធមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតអំពីរឿងនេះព្រឹត្តិការណ៍ដ៏លេចធ្លោមួយនៅមុនអំណាចឆ្នាំ2021នេះដែលកម្ពុជាទំនងជាអាចមានឱកាសធ្វើឲ្យអន្តរជាតិស្គាល់កាន់តែច្បាស់នោះគឺការរៀបចំធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឬអាសឹមលើកទី13ដែលនឹងប្រព្រឹត្តទៅតាមប្រព័ន្ធវីដេអូចាប់ពីថ្ងៃទី25ដល់ថ្ងៃទី26ខែវិច្ឆិកាកិច្ចប្រជុំកំពូលដែលខ្លាយជាប្រវត្តិសាស្ត្រការទូតរបស់កម្ពុជានេះមានក្រុមមេដឹកនាំមកពី51ប្រទេសនៅទ្វីបអាស៊ីនិងទ្វីបអឺរ៉ុបចូលរួមក្រៅពីនោះក៏មានការចូលរួមពីប្រធានក្រុមប្រឹក្សាអឺរ៉ុបប្រធានគណៈកម្មការអឺរ៉ុបនិងអគ្គលេខាធិការអាស៊ានផងក៏ប៉ុន្តែឱកាសនៃការធ្វើឲ្យអន្តរជាតិស្គាល់ពីរឿងរ៉ាវល្អៗនៅក្នុងសង្គមកម្ពុជាដោយតាមការឃោសនាចំបានរបស់គណៈបកកណ្ដាលអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះប្រហែលជាមានតិចតួចណាស់ស្របពេលដែលរដ្ឋាភិបាលរបស់លោកនៅតែបន្តមិនព្រមស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញផ្ទុយទៅវិញនៅប្រមាណថ្ងៃមុនកិច្ចប្រជុំកំពូលនេះស្ថានភាពនយោបាយនៅកម្ពុជាកំពុងតែទទួលរងនូវភាពអាប់អួរកាន់តែខ្លាំងឡើងជាក់ស្ដែងករណីឃាតកម្មលើសកម្មជនគណបកប្រឆាំងលោកស៊ិនខុនករណីអាញាធរខ្មែររំលោភច្បាប់អន្តរជាតិដោយសហការជាមួយរដ្ឋាភិបាលថៃចាប់បញ្ជូនជនភៀសខ្លួនទទួលស្គាល់ដោយអង្គការសហប្រជាជាតិពីប្រទេសថៃឲ្យមកទទួលទោសទណ្ឌនៅកម្ពុជាវិញនិងចុងក្រោយករណីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងប្រកាសបន្តយុទ្ធនាការតាមយាយីឬកំទេចគណបកប្រឆាំងដល់ទីបញ្ចប់ជាដើមក្រុមមន្ត្រីអង្គការសង្គមស៊ីវិលមើលឃើញថាករណីទាំងអស់នេះនឹងរឹតតែធ្វើឲ្យកម្ពុជាបាក់មុខមាត់នៅចំពោះមុខអន្តរជាតិទៅវិញទេក្នុងពេលដែលខ្លួនធ្វើជាប្រធានកិច្ចប្រជុំកំពូលអាស៊ាននេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាថ្លែងប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី23ខែវិច្ឆិកាដោយព្រមានថាកម្ពុជានឹងកាន់តែរងនឹងការរិះគន់កាន់តែខ្លាំងបើនៅតែមិនព្រមលើកយកពីបញ្ហាសិទ្ធិមនុស្សនិងវិបត្តិប្រជាធិបតេយ្យនៅកម្ពុជាមកដោះស្រាយក្នុងពេលដែលខ្លួនធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំនេះយើងឃើញថ្មីថ្មីនោះគឺមានប្រទេសភូមាមួយហើយគាត់ថាដែលមានគេបង្ហាញអំពីការអសន្តិកម្មមួយនៅក្នុងកិច្ចប្រជុំអាស៊ានដែលពីមុនកន្លងមកនេះនោះភូមាមិនបានជាចាស់ប៉ុតកម្ពុជាយើងខ្លាយទៅជាម្ចាស់ផ្ទះនៃកិច្ចប្រជុំនឹងទៅទៀតដូច្នេះខ្ញុំគិតថាចង់មិនចង់ទោះបីយ៉ាងណាក៏ដោយក្នុងប្រការណាក៏ដោយប្រសិនបើយើងមិនបានស្ដារឡើងវិញនៅបញ្ហានៃការគ្រប់សិទ្ធិមនុស្សដូចអ្វីដែលជាការលើកឡើងរបស់បណ្ដាប្រទេសផ្សេងៗទេខ្ញុំគិតថានឹងវាដាច់ខាតទៅតែប៉ះពាល់ទៅដល់មុខមាត់នៃកម្ពុជាហើយស្តីងគ្នានេះដែរអ្នកសម្របសម្រួលផ្នែកអង្គការនៃអង្គការឃ្លាំមើលកិច្ចការបោះឆ្នោត Confrel លោកកុនស្វាងចង់ឃើញកម្ពុជាធ្វើជាគំរូនៅក្នុងពេលដឹកនាំកិច្ចប្រជុំកំពូលនេះដោយបង្ហាញពីភាពក្លាហានហ៊ានលើកយកពីប្រធានបទពាក់ព័ន្ធនឹងវិបត្តិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាខ្លួនឯងនិងនៅក្នុងតំបន់អាស៊ានមកដោះស្រាយឬស្វែងរកអន្តរាគមន៍ស
ម្រាប់ខ្ញុំដែលជាសង្គមស៊ីវិលយើងខ្ញុំចង់ឃើញភាពជាគំរូនៅក្នុងអាស៊ានបាទជាពិសេសការលើកយកអំពីបញ្ហាសិទ្ធិមនុស្សបញ្ហាតាក់ទងនឹងប្រជាធិបតេយ្យហើយនឹងការបោះឆ្នោតដែលចំណុចទាំងអស់នេះវាជារឿងសំខាន់ណាស់ដែលយើងអ្វីដែលយើងមើលឃើញនៅក្នុងអាស៊ានហាក់ដូចជាមានបញ្ហាឬនឹងជាច្រើនបាទជាពិសេសយើងមើលទៅខាងមីយ៉ាន់ម៉ានៅខាងថៃក៏ដូចជាកម្ពុជាយើងជាដើមឈិនជឿថាគេមានបញ្ហារឿងនឹងតាក់ទងរឿងការបោះឆ្នោតតាក់ទងរឿងការសិទ្ធិមនុស្សហើយនឹងប្រជាធិបតេយ្យនឹងលោកកនស្វាងពន្យល់ថាបញ្ហាសំខាន់ជុំវិញវិបត្តិប្រជាធិបតេយ្យនៅក្នុងតំបន់នោះគឺការមិនព្រមទទួលស្គាល់និងធានានៅឆន្ទៈរបស់ប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតពិតប្រាកដរឿងសំខាន់គឺការទទួលស្គាល់នៅការធានាអំពីឆន្ទៈរបស់ប្រជារដ្ឋការបើកសេរីលំហនៃកិច្ចការនយោបាយដើម្បីឲ្យមានការប្រកួតប្រជែងអានេះគឺជារឿងសំខាន់មួយដែលតាក់ទងនឹងការបោះឆ្នោតហើយតាក់ទងនៅរឿងសិទ្ធិមនុស្សតើតើរឿងប្រជាធិបតេយ្យនេះគឺថាឲ្យមានការតិចអំពីបញ្ហាការគោរពសិទ្ធិមនុស្សនៅក្នុងតំបន់អាស៊ាននេះជាពិសេសអ្នកដែលធ្វើកិច្ចការងារសង្គមដែលទទួលការយាយីឬក៏ការមិនទទួលស្គាល់ពីរដ្ឋាភិបាលដែលធ្វើឲ្យមានការរំខានឬក៏ការរឹតបន្តឹងពីសកម្មភាពឬដែរវិសុយអសីស្រ័យមិនអាចសំប្រតិកម្មពីអ្នកណាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងជំវិញការលើកឡើងពីមន្ត្រីសង្គមស៊ីវិលនិងអ្នកខ្លំមើលការបោះឆ្នោតនៅមុនកិច្ចប្រជុំកំពូលអាស៊ាននេះបាននៅឡើយទេក៏ត្រឹមម៉ោងផ្សាយនេះយ៉ាងណាក៏ដោយក្រសួងការបរទេសកម្ពុជាឲ្យដឹងតាមរយៈសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី23ខែវិច្ឆិកាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងធ្វើជាអធិបតីដឹកនាំកិច្ចប្រជុំកំពូលនេះក្រោមប្រធានបទពង្រឹងពហុភាគីនិយមដើម្បីកំណើនរួមគ្នាបើតាមក្រសួងការបរទេសកិច្ចប្រជុំកំពូលនេះធ្វើឡើងដើម្បីបញ្ជាក់ជាថ្មីអំពីសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការរវាងអាស៊ីនិងអឺរ៉ុបនៅក្នុងការដោះស្រាយបញ្ហាសកលនិងបញ្ហាក្នុងតំបន់ជាពិសេសក្រោយវិបត្តិជំងឺរាតត្បាតសកល COVID-19 គ្មានឡើយប្រធានបទពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនិងវិបត្តិប្រជាធិបតេយ្យទៅទៅវិញក្រសួងការបរទេសកម្ពុជាថាក្រុមមេដឹកនាំអាស៊ាននឹងអនុម័តនៅឯកសារសំខាន់ៗចំនួន3ដែលនឹងផ្ដោតលើការស្ដារសង្គមនិងសេដ្ឋកិច្ចឡើងវិញក្រោយការរាតត្បាតនៃជំងឺ COVID-19 និងសកម្មភាពនាពេលអនាគតនៃការតភ្ជាប់តំបន់អាស៊ានកម្ពុជាអះអាងថាកិច្ចប្រជុំកំពូលនេះឆ្លុះបញ្ចាំងឲ្យឃើញពីការប្តេជ្ញាចិត្តខ្ពស់បំផុតរបស់កម្ពុជានៅក្នុងការជំរុញប្រព័ន្ធពហុភាគីនិយមនិងការចូលរួមយ៉ាងសកម្មជាមួយសហគមន៍អន្តរជាតិដើម្បីដោះស្រាយបញ្ហាប្រឈមជាសកលនាពេលបច្ចុប្បន្ននេះក៏ប៉ុន្តែការប្តេជ្ញាចិត្តរបស់កម្ពុជានេះទំនងជាកម្ពុជាដែលជាម្ចាស់ផ្ទះខ្លួនឯងមិនអាចដោះស្រាយបាននោះទេស្របពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តព្រមានពីការតាមបន្តយាយីឬកម្ចាត់ក្រុមអ្នកដែលមាននៅក្នុងនយោបាយប្រឆាំងនឹងលោកដល់ទីបញ្ចប់នៅតែប្រមាណថ្ងៃមុនពេលដឹកនាំកិច្ចប្រជុំកំពូលនេះអញ្ចឹងទុកឲ្យខ្ញុំលេងដើម្បីលេងជាមួយនឹងពួកអាជ្រុលនិយមការពារសន្តិភាពនេះខ្ញុំលេងយកឯងឲ្យជាប់សិនហើយដើម្បីខ្ញុំត្រួសត្រាយផ្លូវសម្រាប់ក្មេងចតក្រោយខ្ញុំដាក់កម្មវិធីចេញដំណើរឲ្យចេញដំណើរបន្ទាប់ពីការបើកប្រទេសឡើងវិញទៅលើករណី COVID គេនៅរងចាំមើលថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្លាហានហ៊ានបញ្ចេញសារបង្កប់ដោយអំពើហិង្សាទាំងនេះទៅកាន់ក្រុមមេដឹកនាំអន្តរជាតិនៅអំឡុងពេលដែលលោកដឹកនាំកិច្ចប្រជុំកំពូលនេះដែរឬទេលោកនីសុខាយល់ថាកម្ពុជាគួរលើកយកពីបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យមកដោះស្រាយនៅក្នុងពេលកិច្ចប្រជុំកំពូលនេះបើពិតជាចង់ខ្លាចជាប្រទេសម្ចាស់ផ្ទះដឹកនាំកិច្ចប្រជុំកំពូលនេះឲ្យបានពេញមុខពេញមាត់មែននោះខ្ញុំគ្រាន់តែយល់ថាកម្ពុជាបើសិនជាយើងចង់ធ្វើឲ្យយើងក្លាយទៅជាប្រទេសដែលជាម្ចាស់ផ្ទះពេញមុខពេញមាត់ឲ្យបានត្រឹមត្រូវឲ្យមានគេហៅថាជាកិត្តិយសឲ្យបានត្រឹមត្រូវនោះខ្ញុំគិតថាប្រទេសកម្ពុជាពិសេសគឺរដ្ឋាភិបាលកម្ពុជាគួរតែធ្វើយ៉ាងណាដើម្បីរៀបចំខ្លួននៅក្នុងនៃសម្របសម្រួលនៅបញ្ហានយោបាយដើម្បីលើកកម្ពស់ឡើងវិញនៅការគោរពសិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យសេរីភូប៉ាដូចស្របទៅនឹងអ្វីដែលកម្ពុជាជាប្រទេសហត្ថលេខីនៃកតិកាសញ្ញាស្តីពីសិទ្ធិពលរដ្ឋនយោបាយពិសេសគឺកតិកាសញ្ញាអន្តរជាតិទាក់ទងទៅនឹងបញ្ហាសិទ្ធិមនុស្សនោះគណៈកម្មការអឺរ៉ុបធ្លាប់បញ្ជាក់ចំហយ៉ាងច្បាស់ប្រាប់វិសុយអេស៊ីស្រីកាលពីខែកក្កដាថាការអនុញ្ញាតឲ្យកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឬអាស៊ានលើកទី13តាមប្រព័ន្ធអ៊ីនធឺណិតនេះមិនមែនមានន័យថាសហភាពអឺរ៉ុបទទួលស្គាល់ថាកម្ពុជាបានស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែលកំពុងតែធ្លាក់ចុះដុនដាបនោះទេ
កិច្ចប្រជុំកម្ពុជាអាស៊ាននេះដើរតួនាទីយ៉ាងសំខាន់នៅក្នុងការលើកកម្ពស់ភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការរវាងទ្វីបអាស៊ីនិងអឺរ៉ុបដើម្បីលើកកម្ពស់សន្តិភាពវិបុលភាពសេដ្ឋកិច្ចនិងការអភិវឌ្ឍសង្គមកិច្ចប្រជុំកម្ពុជានេះប្រព្រឹត្តទៅរៀងរាល់2ឆ្នាំម្ដងដោយប្ដូរវេនគ្នាធ្វើជាម្ចាស់ផ្ទះគឺម្ដងប្រព្រឹត្តនៅក្នុងប្រទេសណាមួយជារដ្ឋសមាជិកនៅអឺរ៉ុបហើយម្ដងទៀតនៅអាស៊ីខ្ញុំបាទមេរិតវិស៊ូអេស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលបង្កើតឡើងដោយអតីតមន្ត្រីអង្គការសង្គមស៊ីវិលនិងក្រុមបញ្ញវន្តនោះទទួលបានអាសនៈក្រុមប្រឹក្សាចំនួន3ឃុំនៅទូទាំងប្រទេសនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2017ចាក្នុងចំណោម3ឃុំនោះមាន1ឃុំស្ថិតនៅខេត្តរតនគិរីគឺឃុំប៉ាតេដែលជាតំបន់សម្បូរដោយជនជាតិដើមភាគតិចរស់នៅតាក្រុមប្រឹក្សាឃុំប៉ាតេនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានសម្រាប់បានលទ្ធផលអ្វីខ្លះហើយពួកគាត់ត្រៀមខ្លួនយ៉ាងដូចម្តេចសម្រាប់ការបោះឆ្នោតឆ្នាំ2022ខាងមុខចាលោកមួងណារ៉េតរាយការណ៍អំពីរឿងនេះឃុំប៉ាតេស្រុកអូយ៉ាដាវខេត្តរតនគិរីមានអាសនៈក្រុមប្រឹក្សាឃុំចំនួន5នៅក្នុងនោះ3អាសនៈគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជានិង2អាសនៈទៀតគ្រប់គ្រងដោយគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកប្រជាជនកម្ពុជាទទួលបានតំណែងជាមេឃុំជំទប់ទី1និងសមាជិកក្រុមប្រឹក្សាម្នាក់រីឯគណៈបកប្រជាធិបតេយ្យមូលដ្ឋានវិញគណៈបកនេះកាន់ការងារជាជំទប់ទី2និងសមាជិកក្រុមប្រឹក្សាម្នាក់ជំទប់ទី2ឃុំប៉ាតេកូតាគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកខ្លានភួនឲ្យវិទ្យុអាស៊ីសេរីដឹងថារយៈពេល4ឆ្នាំមកនេះឃុំរបស់លោកសម្រាប់បានសមិទ្ធផលជាច្រើនដូចជាការគៀកររដ្ឋវិការដើម្បីជួសជុលនិងកសាងផ្លូវលំនៅក្នុងឃុំការដោះស្រាយវិវាទដីធ្លីក្រៅប្រព័ន្ធតុលាការការសម្របសម្រួលឲ្យប្រជាពលរដ្ឋទទួលបានកម្ចីការវាស់វែងទទួលស្គាល់ដីធ្លីដែលប្រជាពលរដ្ឋកាន់កាប់និងការផ្តល់សេវាសាធារណៈដទៃទៀតលោកបញ្ជាក់ថាសមិទ្ធផលទាំងនេះកើតចេញពីកិច្ចសហការល្អរវាងក្រុមប្រឹក្សាឃុំទាំងពីរគណៈបកពីព្រោះលោកថារាល់សេចក្តីសម្រេចចិត្តនៅក្នុងឃុំសុទ្ធតែធ្វើឡើងដោយការពិគ្រោះយោបល់គ្នាយើងបានប្រឹងប្រែងទាំងពីរគណៈបកយើងបានចុះផ្ទាល់គ្រប់អត់មានបញ្ហាក្នុងសហគមន៍ហើយយើងក៏បានជួយបំពេញសេវាសាធារណៈក្នុងសាលាឃុំអីក្នុងនាមជាជំទប់ទី2យើងបានជួយការងារច្រើនទៅលើការបំពេញបែបបទឯកសារជាមួយស្មានឬជាមួយការឃុំឃុំប៉ាតេមានភូមិចំនួន4និងមានពលរដ្ឋសរុបជិត800គ្រួសារដែលស្មើនឹងជិត 3,000 នាក់ប្រជាពលរដ្ឋភាគច្រើនគឺជាជនជាតិដើមភាគតិចរ៉ាយដែលប្រកបមុខរបរធ្វើស្រែចម្ការដាំដំឡូងមីនិងស្វាយចន្ទីជាដើមពលរដ្ឋម្នាក់នៅឃុំប៉ាតេលោកវិរៈសង្កេតឃើញថានៅក្នុងអាណត្តិទី4នេះឃុំរបស់លោកមានការរីកចម្រើនគួរឲ្យកត់សម្គាល់នៅពេលដែលមានវត្តមានរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកថ្លែងទៀតថាក្រុមប្រឹក្សាឃុំទាំងពីរគណៈបកហាក់ដូចជាយកចិត្តទុកដាក់នៅក្នុងការបម្រើផលប្រយោជន៍ប្រជាពលរដ្ឋជាធំលោកបញ្ជាក់ថាភាពខុសគ្នារវាងភាគីទាំងពីរគឺខាងគណៈបកប្រជាជនកម្ពុជាមានធនធានច្រើនទាំងលុយកាក់និងធនធានមនុស្សស្របពេលដែលគណៈបកប្រជាធិបតេយ្យមូលដ្ឋានមានធនធានតិចជាងក៏ប៉ុន្តែពួកគេស្គាល់ទុកកង្វល់និងទទួលយកមតិយោបល់របស់ប្រជាពលរដ្ឋច្រើនជាងប្រជាទៅអនុម័ននៅនេះអនុម័ននេះជាលឿនជាងមុនហើយស្វាសន្តិសុខសង្គមមើលទៅស្ដៅជាងមុនព្រោះអនុម័នមុនដូចអត់មានអពើទេព្រោះតាមនេះមានបច្ចេកគ្នាទេមានគណៈបកពីរធ្វើការគង្គមសកម្មអញ្ចឹងចុងប្រកបពឹងប្រែទាំងអស់គ្នាណាតើតន្តនឹងការបំពេញមុខងារជាមន្ត្រីមូលដ្ឋានបម្រើប្រយោជន៍ប្រជាពលរដ្ឋនេះជំទប់ទី2ឃុំប៉ាតេលោកខ្លានភួនបញ្ជាក់ថាខាងលោកនឹងមន្ត្រីកូតាគណៈបកប្រជាជនកម្ពុជាសហការគ្នាយ៉ាងពេញលេញដោយមិនមានភាពល្អកកអ្វីនោះទេក៏ប៉ុន្តែចំណុចមួយដែលលោកមិនពេញចិត្តនោះគឺតកតងនឹងសេរីភាពខាងនយោបាយលោកខ្លានភួនអះអាងថាមេឃុំនិងក្រុមប្រឹក្សាខាងគណៈបកប្រជាជនកម្ពុជាព្រមទាំងប៉ូលីសប៉ោះច្រើនតែសួរនាំពួកលោកនឹងតាមឃ្លាំមើលនៅពេលដែលថ្នាក់ដឹកនាំឬក្រុមការងាររបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានចុះមកឃុំប៉ាតេម្ដងក្នុងនាមខ្ញុំផ្ទាល់ជាជំទប់ទី2និងជាមន្ត្រី
GDP ក្នុងខុំតេក៏មិនសប្បាយចិត្តចំពោះទៅធ្វើដែលគេធ្វើចង់ដឹងចង់ឮដោយសារក្នុងនាមជាគណៈបកនីមួយៗចង់ជួបផ្ទាល់សកម្មជនរបស់ខ្លួនគឺគេជាជ្រែកគេចង់ដឹងចង់ឮគេតាមដានតាមអីហ្នឹងអានោះបញ្ហាហ្នឹងឆ្លើយតបនឹងរឿងនេះមេឃុំប៉ាតេលោកឆាយធីថ្លែងថាការសួរនាំកន្លងមកនោះគឺដោយសារខាងក្រុមការងាររបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនបានជូនដំណឹងមកអាជ្ញាធរឃុំជាមុនលោកអះអាងថានេះគឺជាការអនុវត្តទូទៅដែលលោកថាសូម្បីតែក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះមកធ្វើសកម្មភាពនៅមូលដ្ឋានក៏ត្រូវតែជូនដំណឹងមកខាងអាជ្ញាធរឃុំជាមុនដែរតើតោងនឹងការគ្រប់គ្រងរដ្ឋបាលឃុំវិញលោកឆាយធីទទួលស្គាល់ថាសមិទ្ធផលដែលខាងឃុំសម្រេចបានក៏មានការចូលរួមចំណែកពីក្រុមប្រឹក្សាគោតាគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែរយើងប្រឹងប្រែងបំរើជូនជាពលរដ្ឋក្នុងនោះក៏មានគណៈបកមូលដ្ឋានដូចគ្នាដែលមានតួនាទីជាក្រុមប្រឹក្សាឃុំជំទប់ឃុំហើយក៏ជួយចូលរួមសហការផងដែរបាទអានោះជាការខិតខំរបស់យើងក្នុងនាមរដ្ឋបាលឃុំបាទជំវិញកិច្ចសហការល្អរវាងក្រុមប្រឹក្សាឃុំមកពីគណៈបកផ្សេងគ្នានេះមន្ត្រីអង្គការសង្គមស៊ីវិលគូបញ្ជាក់ថានេះគឺជាចំណុចគន្លឹះនៃការអភិវឌ្ឍនៅក្នុងមូលដ្ឋានអ្នកសម្របសម្រួលផ្នែកអង្គទេសនៃអង្គការឃុំហ្វ្រែលោកកនសវាងមានប្រសាសន៍ថាការដឹកនាំនៅឃុំប៉ាតេនេះអាចផ្ដល់ជាគំរូល្អមួយដល់គណៈបកនយោបាយលោកថាករណីនេះបង្ហាញថាការដឹកនាំនៅមូលដ្ឋានត្រូវការសម្លេងពហុបកការយោគយល់គ្នានិងការផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកលោកថាមេរៀនសំខាន់មួយទៀតនោះគឺការដាក់បេក្ខជនដែលមានសក្តានុពលនឹងជួយជំរុញដំណើរការអភិវឌ្ឍមូលដ្ឋានកាន់តែឆាប់រហ័សនៅក្នុងឃុំប៉ាតេហ្នឹងអ្វីដែលខ្ញុំមើលឃើញថែមទៀតគឺថាលោកឆៃធីហ្នឹងក៏គាត់មិនមែនជាអ្នកដែលចេញមកអំពីកងកម្លាំងប្រដាប់អាវុធទេគឺជាសមាជិកចេញមកពីអង្គការសង្គមស៊ីវិលគាត់ធ្លាប់ធ្វើការងារតស៊ូមកទេការងារខាងផ្លូវច្បាប់ហើយក៏ប្រសាផ្សេងមួយទៀតមកពីខាង GDP ក៏ជាយុវជនក៏ជាអ្នកដែលរៀនសូត្រដែរអញ្ចឹងចំណុចនេះហើយដែលជាគំរូមួយដែលគួរតែពិនិត្យនិងពិចារណាបាទសម្រាប់ការដាក់បេក្ខភាពនេះមេឃុំប៉ាតេកូតាគណៈបកប្រជាជនកម្ពុជាលោកឆាយធីគឺជាអតីតអ្នកការពារសិទ្ធិមនុស្សដែលធ្លាប់កាន់តួនាទីជាអ្នកសម្របសម្រួលសមាគមអាត់ហុកប្រចាំខេត្តរតនគិរីរីឯជំទប់ទី2កូតាគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកក្លានភួនវិញលោកគឺជាជនជាតិដើមភាគតិចចារាយនៅឃុំប៉ាតេនេះលោកមានអាយុ32ឆ្នាំនិងជាយុវជនដែលសកម្មនៅក្នុងកិច្ចការសហគមន៍ជាអ្នកការពារសិទ្ធិជនជាតិដើមភាគតិចនិងជាគ្រូបង្រៀនតាមសហគមន៍ដោយឡែកក្រុមប្រឹក្សាឃុំ3អ្នកផ្សេងទៀតពួកគាត់ក៏សុទ្ធសឹងតែជាជនជាតិដើមភាគតិចចារាយនៅក្នុងឃុំប៉ាតេនេះដូចគ្នាជំទប់ទី2ឃុំប៉ាតេលោកក្លានភួនឲ្យដឹងថាលោកបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការឈរឈ្មោះជាបេក្ខជនមេឃុំប៉ាតេសម្រាប់គណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ខាងមុខលោកមើលឃើញថាឃុំប៉ាតេនៅមានបញ្ហាចោតមួយចំនួនទៀតដែលមិនទាន់ដោះស្រាយបានគឺពលរដ្ឋខ្វះបច្ចេកទេសនៅក្នុងការដាំដុះនិងខ្វះប្រព័ន្ធធារាសាស្ត្រលោកបញ្ជាក់ថាបើគណៈបកប្រជាធិបតេយ្យមូលដ្ឋានឈ្នះឆ្នោតដឹកនាំឃុំប៉ាតេលោកនឹងស្វែងរកអ្នកបច្ចេកទេសកសិកម្មឲ្យមកជួយបណ្ដុះបណ្ដាលប្រជាពលរដ្ឋនៅក្នុងសហគមន៍ដើម្បីកែប្រែរបៀបធ្វើកសិកម្មរបស់ពួកគាត់ទន្ទឹមគ្នានេះលោកក៏បដិញ្ញាបើកលំហសេរីភាពខាងនយោបាយដល់ពលរដ្ឋនៅក្នុងសហគមន៍ឲ្យបានពេញលេញផងដែរខ្ញុំបាទមុងណារ៉េត With you Asia Sarai ប្រធានី Washington ចលនានាងកញ្ញាជាទីមេត្រីរដូវវស្សាបានបញ្ចប់ទៅហើយចំណែករដូវរំហើយឬរដូវប្រាំងបានចូលមកបន្តអ្នកជំនាញកសិកម្មបានផ្ដល់ជូននៅបទពិសោធន៍មួយចំនួនដល់កសិករអំពីការរៀបចំផែនការដាំដុះទៅតាមស្ថានភាពអាកាសធាតុនៃរដូវកាលនីមួយនីមួយតើកសិករគួរត្រៀមលក្ខណៈយ៉ាងដូចម្តេចខ្លះក្នុងដំណើរការដាំដុះដើម្បីទទួលបានទិន្នផលខ្ពស់នោះចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតជម្រាបជូនអំពីរឿងនេះដូចតទៅអ្នកជំនាញខាងកសិកម្មផ្ដល់នៅវិធីសាស្ត្រនិងបទពិសោធន៍មួយចំនួនដល់កសិករសម្រាប់ដំណើរការដាំដុះនៅរដូវរំហើយនិងរដូវប្រាំងដែលជារដូវមានការប្រឈមខ្លាំងនឹងបញ្ហាខ្វះទឹកស្រោចស្រពពួកគាត់ថាកសិករគួរឆ្លាតវៃនៅក្នុងការផ្លាស់ប្តូររបៀបនៃការដាំដុះរបស់ខ្លួនខ្លះដើម្បីឲ្យស្របទៅតាមការប្រែប្រួលអាកាសធាតុទើបអាចកាត់បន្ថយបញ្ហាប្រឈមនិងទទួលបានទិន្នផលខ្ពស់អ្នកជំនាញកសិកម្មនៃអង្គការសេដាឲ្យដឹងថារឿងសំខាន់ដែលកសិករត្រូវគិតគូរនោះគឺត្រូវរៀបចំគម្រោងដាំដុះរបស់ខ្លួនឲ្យត្រូវតាមទីតាំងភូមិសាស្ត្រនិងស្ថានភាពដីដែលអំណោយផលសម្រាប់ដំណាំមួយចំនួនការត្រៀមពូជការរៀបចំសម្អាតដីដាំដុះប្រព័ន្ធទឹកស្រោចស្រពនិងការកសាងទំនាក់ទំនងទីផ្សារក៏ជារឿងសំខាន់ណាស់ដែរអ្នកជំនាញរំលឹកថានៅចុងរដូវវស្សាឬក៏នៅដើមរដូវរំហើយនៅសម្បូរទឹកគ្រប់ទីកន្លែងដូច្នេះកសិករ
គួរត្រូវរៀបចំពិធីទប់ឬស្ទាក់ទឹកទុកប្រើប្រាស់ឲ្យគ្រប់គ្រាន់រហូតដល់រដូវប្រាំងដើម្បីជៀសវាងកុំឲ្យជួបបញ្ហាខ្វះខាតទឹកពាក់កណ្ដាលទីឬនៅពេលដំណាំជិតបានទទួលផលចំណែកឯកសិករដែលធ្លាប់ទទួលបានភាពជោគជ័យជាច្រើនឆ្នាំមកហើយក្នុងរបរធ្វើកសិកម្មនេះគឺលោករស់ម៉ៅនៅស្រុកត្រាំកោះខេត្តតាកែវក៏បានចែករំលែកនៅបទពិសោធន៍មួយចំនួនដែរតាក់ទងនឹងការដាំដុះក្នុងរដូវរំហើយនិងរដូវប្រាំងនេះលោករស់ម៉ៅមានការកត់សម្គាល់ឃើញថានៅរដូវវស្សាមានភ្លៀងច្រើនធ្វើឲ្យដីនៅតំបន់ទំនាបសើមខ្លាំងទោះដល់រដូវរំហើយក៏ដោយក៏ដីនោះនៅមិនទាន់ស្ងួតល្មមដែលអាចដាំដុះបានល្អដែរដូច្នេះលោកផ្ដល់យោបល់ថាកសិករត្រូវកាប់ឬភ្ជួរបំផុសដីនោះហាលឲ្យស្ងួតល្អជាមុនសិននិយាយទៅគាត់ត្រៀមលក្ខណៈដែលដាំហ្នឹងគឺគាត់ត្រៀមទី1គាត់ត្រៀមពូជចឹងទៅទី2គាត់ត្រៀមដីដបោកត្រៀមអាចគោត្រៀមអីផ្សេងផ្សេងមួយទៀតគឺគាត់ជួដីនឹងទុកមកឲ្យបានមួយសាទៅពីរសាដើម្បីដល់ខែមកហើយនឹងគឺពួកគាត់អាចដាំទៅដីវាធូរហើយស្មៅក៏វាអត់ដុះទៀតចឹងពួកគាត់អាចគាត់កំពុងទៅជួម្ដងទៅពីរដងដើម្បីស្មាប់ទៅដាំនៅខែមកហើយនឹងលោកបន្តថាចំពោះជីបំពន់តាមបែបធម្មជាតិក៏នឹងត្រូវរៀបចំទុកជាមុនដែរដូចជាដីដំបូកលាមកសัตว์និងស្លឹករុក្ខជាតិជាដើមបាទអញ្ចឹងមួយទៀតគឺគាត់ធ្វើដីហ្នឹងឲ្យវាល្អដែរហើយគាត់ត្រៀមអាចគោដីដំបូកហ្នឹងឲ្យស្ងួតអីស្បស្បាវស្អីទុកចឹងទៅហើយកាលណាដែលគាត់មិនត្រៀមអញ្ចឹងអាចគូនៅស្រស់ឬមួយដីនៅសើមគាត់មិនអាចដាំបានទេអាសត្វបំផ្លាញហ្នឹងច្រើនជាទូទៅរដូវរំហើយមានរយៈពេលប្រមាណ3ខែគឺចាប់ពីខែវិច្ឆិកានៃឆ្នាំចាស់រហូតដល់ខែមករានៃឆ្នាំបន្ទាប់ឬឆ្នាំថ្មីកសិកររស់ម៉ៅបានបញ្ជាក់ដែរថារដូវរំហើយជារដូវមួយដែលកសិករមានឱកាសដាំដុះបានទិន្នផលខ្ពស់ចំណែកគុណភាពដំណាំក៏ល្អដោយសារអាកាសធាតុអំណោយផលដូចជាអាកាសធាតុត្រជាក់ល្មមពុំមានភ្លៀងធ្លាក់ជោកជាំខ្លាំងនិងពុំសូវមានសត្វល្អិតបំផ្លាញឡើយលោករំលឹកថាការត្រៀមលក្ខណៈជាមុនក្នុងការដាំដុះនេះមិនធ្វើតែចំពោះរដូវរំហើយឬរដូវប្រាំងនោះទេគឺត្រូវធ្វើឲ្យគ្រប់រដូវទាំងអស់ជាលក្ខណៈវល់ជុំតែធ្វើម៉េចឲ្យដាំឲ្យបានមកបានន័យតាមមួយឆ្នាំពេញឲ្យដាំជុំឲ្យវល់ជុំអញ្ចឹងទៅណាអញ្ចឹងពួកគាត់អាចមើលដីណាដែលដីជួលដីណាដីទំនាបអញ្ចឹងអញ្ចឹងហើយអញ្ចឹងមកគាត់ដាំបន្តដល់ដៅហើយចប់ដៅហើយមកគាត់ដល់កាច់ឈើច្រាំងនោះគឺគាត់អាចដាំម្ដងទៀតឬមួយគាត់ប្រមូលផលទៅកន្លះហើយគឺគាត់ជួវាលុបដើម្បីទុកសម្រាប់ដាំបន្តទៀតបើអញ្ចឹងពួកគាត់អាចធ្វើបានក្នុងមួយឆ្នាំនឹងគាត់ដាំបានពេញអ្នកជំនាញកសិកម្មក៏បានផ្ដល់យោបល់ពាក់ព័ន្ធនឹងបញ្ហាទីផ្សារលក់កសិផលដែរថាកសិករគួរត្រូវសម្លឹងមើលរកទុកជាមុនដែរថាតើដំណាំណាខ្លះដែលជាតម្រូវការចាំបាច់របស់ទីផ្សារហើយក៏មិនគួរដាំមុខដំណាំដោយគ្នាច្រើនពេកនៅក្នុងសហគមន៍តែមួយនោះដែរនាយិកាប្រតិបត្តិនៃមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មហៅកាត់ថាសេដាអ្នកស្រីតុងច័ន្ទធៀងមានប្រសាសន៍ថាការធ្វើផែនការឲ្យច្បាស់លាស់និងបច្ចេកទេសដាំដុះទៅតាមរដូវកាលនីមួយៗគឺជារឿងសំខាន់បច្ចេកទេសទាំងនោះមានដូចជាការរៀបចំដីធ្វើថ្នាលដំណាំការដាក់ជីបំប៉នការជ្រើសរើសពូជឬការជ្រើសរើសប្រភេទដំណាំដែលធន់នឹងអាកាសធាតុតាមរដូវកាលនីមួយៗចា៎វិញដូចការនឹងរដូវប្រាំងការរៀបចំដីគឺមានលក្ខណៈខុសគ្នាព្រោះរដូវវស្សាគឺមានភ្លៀងធ្លាក់ច្រើនហើយអញ្ចឹងបើសិនជាក្នុងករណីតំបន់គាត់ដីគាត់ទៀតដែលថាភ្លៀងដក់ទឹកដក់ពេលភ្លៀងធ្លាក់ច្រើនទឹកដក់ហើយទឹកដក់ដំណាំគាត់តាមអត់បានផលទេព្រោះវាអាចរលួយហើយទីផ្សារគាត់ថាមានសំណងទឹកអញ្ចឹងគាត់ចារិចាំដីបើសិនជាករណីដូចនេះគាត់ត្រូវលើករងឲ្យខ្ពស់លើករងខ្ពស់ពីបានថាពេលទឹកភ្លៀងមកច្រើនវាអត់ជួមទឹកទេហូរស្រស់ទឹកបានលឿនហើយនៅតំបន់ខ្លះដែលគេគាត់អាចលើករងពោះបានទេព្រោះដាក់វាចំណីផ្សេងៗទឹកដាក់ខាងហើយ
គាត់អាចធ្វើស្នើដាក់ដាំបន្លែដាំអីបានព្រោះវាកសិករច្រើនដែរគាត់យកជំរើសនេះតែធ្វើស្នើនេះក្នុងការដាំបន្លែបានលើការដាំស្រូវក៏គាត់ដាំបានលើក្រាំងក៏ដាំបានដែរលោកបណ្ឌិតយ៉ងសាងកូម៉ាអ្នកជំនាញកសិកម្មធ្លាប់បានផ្ដល់យោបល់ដែរថាកសិករគួរនាំគ្នាដាំដំណាំនៅរដូវប្រាំងឲ្យបានច្រើនដើម្បីធ្វើជាគម្របដីជួយរក្សាបង្កើនជីជាតិដីនិងមានបន្លែហូបចុកគ្រប់គ្រាន់ជាពិសេសបង្កើនប្រាក់ចំណូលដល់ក្រុមគ្រួសារផងដែរលោកបន្តថាការគ្រប់គ្រងនិងរក្សាជីជាតិដីឲ្យបានល្អគឺជាភាពជោគជ័យដ៏ធំធេងរបស់កសិករក្នុងការបង្កើននូវទិន្នផលដំណាំដែលជាចំណែកមួយដ៏ធំសម្រាប់ជួយដល់សេដ្ឋកិច្ចគ្រួសារកសិករវិធីដាំដុះនៅរដូវប្រាំងនៅមានរបៀបជាច្រើនផ្សេងទៀតទៅតាមបទពិសោធន៍របស់កសិករនៅតាមតំបន់ផ្សេងៗគ្នាក៏ប៉ុន្តែអ្នកជំនាញបានផ្ដល់យោបល់ថានៅទីណាក៏ដោយកសិករត្រូវការរៀបចំពូជជីថ្នាំបំពុលសត្វល្អិតជាកត្តាសំខាន់ប៉ុន្តែត្រូវធ្វើឡើងតាមគោលការណ៍ធម្មជាតិសេរីរៀងដែលកាត់បន្ថយការចំណាយបានច្រើននិងធ្វើឲ្យពលរដ្ឋនៅក្នុងសហគមន៍មានសុខភាពល្អអ្នកជំនាញដដាលក៏បានផ្ដល់យោបល់ដែរថាកសិករនៅតំបន់ផ្សេងផ្សេងគួរជួបប្រជុំគ្នាឲ្យបានញឹកញាប់ដើម្បីផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកព្រោះនៅតំបន់នីមួយៗតែងតែមានលក្ខណៈពិសេសរៀងៗខ្លួនដែលចាំបាច់ឲ្យកសិកររៀនសូត្រពីគ្នាទៅវិញទៅមកខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាឡូណេនីងកញ្ញាប្រិយមិត្តជាទីមេត្រីចាការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីនៅព្រឹកនេះចប់ត្រឹមតែប៉ុណ្ណេះចាយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងគ្រប់ប្រការចានេះខ្ញុំសុជីវីព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា